សមត្ថកិច្ចបានដឹងថាយ៉ាហោចណាស់ក្របីចំនួន2ក្បាលក្នុងចំណោម10ក្បាលបានងាប់ដោយសារតែខ្សែភ្លើងមកកប់ដីគ្រាដែលម្ចាស់របស់វាដេញទៅឃ្វាលបាទហេតុការណ៍នេះបានកើតឡើងកាលពីថ្ងៃទី15កក្កដានៅចំណុចភូមិក្រាំងតាឯកឃុំពៀននីស្រុកកំពង់ត្រឡាចលោកហុលវាសនាអធិការនគរបាលស្រុកកំពង់ត្រឡាចបាននិយាយថាម្ចាស់ក្របីមានឈ្មោះឈូករិនភិស្រីអាយុ38ឆ្នាំទីលំនៅភូមិកើតហេតុលោកថាមុនពេលកើតហេតុម្ចាស់ក្របីបានដេញក្របីជាង10ក្បាលទៅឃ្វាលនៅទីវាលដោយដើរតាមផ្លូវលំចៃដន្យក្របី2ក្បាលបានដើរចូលក្នុងទឹកធ្លុកដាក់លើផ្លូវមានខ្សែភ្លើងកប់ក្នុងដីដាច់មុខដំណឆ្លងចរន្តអគ្គិសនីបណ្ដាលឲ្យឆក់ងាប់តែម្ដងលោកអធិការថាសំណាងណាស់ដែលម្ចាស់ដើរឆ្ងាយពីសត្វក្របីប្រសិនបើដើរជាមួយក្របីវិញច្បាស់ជាមានបញ្ហាជាពំខានបើទោះបីដូច្នេះក្តីម្ចាស់បណ្ដាញភ្លើងបានព្រមចិញ្ចសងសំណងទៅម្ចាស់ក្របីដើម្បីបញ្ចប់រឿងហើយសូមរំលឹកថានេះជាលើកទី2ហើយដែលចរន្តអគ្គិសនីបានឆក់សត្វអូសទាញបណ្ដាលឲ្យងាប់គណៈដឹកការពីចុងខែមិថុនាឆ្នាំ2015កន្លងទៅសត្វគោ2ក្បាលបានឆក់ងាប់ក្នុងក្រុងកំពង់ឆ្នាំងគ្រាដែលម្ចាស់វាដេញត្រឡប់ពីស្រែវិញដើម្បីដើរក្បែរបង្គោលភ្លើង